នៅថ្ងៃនេះមនុស្សរាប់ពាន់នាក់នៅទូទាំងប្រទេសហៃទីបានបញ្ចេញសកម្មភាពតវ៉ាដោយទាមទារឲ្យនាយករដ្ឋមន្ត្រី Ariel Henry ចុះចេញពីតំណែងការតវ៉ានេះបានកើតឡើងប៉ុន្មានម៉ោងមុនពេលដែលក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានជួបប្រជុំគ្នានិងបោះឆ្នោតប្រជាមតិលើវិធានការជាច្រើនដើម្បីដោះស្រាយស្ថានភាពកាន់តែវឹកវរនៅក្នុងប្រទេសហៃទីរដ្ឋាភិបាលកំពុងតែរងចាំការឆ្លើយតបចំពោះសំណើថ្មីៗរបស់ខ្លួនសម្រាប់ការដាក់ពង្រាយទាហានបរទេសជាបន្ទាន់សូមបញ្ជាក់ថាសហរដ្ឋអាមេរិកនិងមិចស៊ិកបាននិយាយកាលពីថ្ងៃច័ន្ទថាពួកគេកំពុងតែរៀបចំដំណោះស្រាយរបស់អង្គការសហប្រជាជាតិដែលនឹងអនុញ្ញាតឲ្យបេសកកម្មជំនួយអន្តរជាតិដើម្បីជួយកែលម្អសន្តិសុខនៅក្នុងប្រទេសហៃទីដែលរងគ្រោះដោយវិបត្តិដូច្នេះជំនួយមនុស្សធម៌ដែលត្រូវការយ៉ាងចាំបាច់បំផុតសម្រាប់មនុស្សរាប់លាននាក់ប្រទេសហៃទីបានឈានដល់ការជាប់គាំងអស់រយៈពេលជាង1ខែបន្ទាប់ពីក្រុមក្មេងទំនើងដ៏មានឥទ្ធិពលបំផុតរបស់ប្រទេសមួយបានឡោមព័ទ្ធស្ថានីយ៍ប្រេងឥន្ធនៈដ៏សំខាន់មួយនៅក្នុងរដ្ឋធានីនិងបានរារាំងការចែកចាយប្រេងសាំងនិងប្រេងឥន្ធនៈជាង10លានកាឡុងនិងប្រេងកាតជាង 80,000 លីត្រដែលរក្សាទុកនៅក្នុងស្តុក